សួស្តីប្រិយមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកានលើទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតាមស្វែងរកចិត្តខ្លាហានព្រះកម្ពីចវាយចម្ពោះទី21ខទី25នៅក្រៀននោះ ស្រុកអ៊ីស្រាអែលគ្មានស្ដាច់សោយរីតិម្នាក់ៗធ្វើអ្វីៗតាមតែខ្លួនយល់ឃើញព្រះគម្ពីរចាវាយជំពូក21ខ25ព្រៃម្នាក់ស្ដាប់ជីទីមេត្រីអ្នកនិពន្ធនឹងជាប្រវត្តិវិទូសាសរុស៊ីម្នាក់ឈ្មោះអេលិចសាន់ដឺរបានជឿថាសញ្ញាដល់ច្បាស់បំផុតមួយដែលបង្ហាញអំពីភាពដណ្ដាបខាងវិញ្ញាណនិងខាងសិលធរគឺជាការខ្វះចិត្តក្លាហាននៅក្នុងជីវិតផ្ទាល់ខ្លួននិងនៅក្នុងជួររដ្ឋាភិបាល ជាច្រើនទស្សវត្សរ៍មុនអ្នកឈ្នះចៃលីភីពានរង្វាន់ណូបែលធ្លាប់មានប្រសាសន៍ថាការធ្លាក់ចុះនៅក្នុងចិត្តខ្លាហានប្រហែលជាកតាដោយពេញនិយមបំផុតដែលអ្នកសង្កេតការខាងក្រៅក៏សម្គាល់ឃើញមាននៅក្នុងប្រទេសលោកខាងលិចនៅក្នុងសម័យរបស់យើងប្រទេសលោកខាងលិចបានបាត់បង់នៅចិត្តខ្លាហានក្នុងការជួយមនុស្សនៅតាមប្រទេសនីមួយៗរដ្ឋាភិបាលនីមួយៗនិងនៅក្នុងអង្គការសហប្រជាជាតិតែម្ដង ជដ្ឋក្លាហានកាន់តែខ្សត់ទៅខ្សត់ទៅនៀបពេល០ថ្ងៃទស្សនាវដ្ដីអង់គ្លេសឈ្មោះ Spectator រាយការណ៍អំពីស្ថិតិតទៅក្នុងប្រទេសនៅសហភាពអឺរ៉ុបចំនួន17នៅក្នុងស្ថិតិនោះបានបង្ហាញថាជាមជ្ឈុំមានតែ40%ប៉ុណ្ណោះនៃប្រទេសនៅសហភាពអឺរ៉ុបដែលមានឆន្ទៈក្នុងការតយុទ្ធដើម្បីការពារប្រទេសរបស់ខ្លួនប៉ុន្តែនៅពេលដែលមានសង្គ្រាមឬភាពចលាចលកើតឡើង វាតែងតែមានមនុស្សទាំងបរោះនិងស្ត្រីនៅភៀកគីទាំងសងខាងដែលហ៊ានក្រោកឈើទាំងមានចិត្តក្លាហានយ៉ាងអងអាចជនជាតិអាមេរិកកាំងម្នាក់ត្រូវបានគេស្គាល់ថាជាបរោះម្នាក់ដែលមានចិត្តអងអាចបំផុតនៅក្នុងសម័យសង្គ្រាមវៀតណាមបរោះម្នាក់នេះឈ្មោះថា John McCain ជាសមាជិករដ្ឋសភាអាមេរិកនៅសហរដ្ឋអាមេរិកហើយក៏ជាអ្នកដឹកនាំវរៈជនក្នុងសង្គ្រាមនៅជំពោះជនជាតិអាមេរិកកាំងរាប់លានអ្នកផងដែរលោក McCain ត្រូវបានគេហៅថាជាបរោះម្នាក់ ដែលមានចិត្តក្លាហានអង្អាចបំផុតនៅក្នុងចំណោមមនុស្សផ្សេងទៀតនៅសតវត្សនោះហើយគាត់ត្រូវបានគេគ្រប់សរសើរសម្រាប់ទឹកចិត្តស្នេហាដ៏ជ្រាលជ្រៅនិងភាពអង្អាចក្លាហានរបស់គាត់ពីសํานាក់ជំនឿចិនអាមេរិកកាំងពេលយុนហោះរបស់គាត់ត្រូវបានគេបាញ់ទម្លាក់នៅទីក្រុងហាណូយគាត់ត្រូវបានគេចាប់ចងមិនផ្ដាល់ការព្យាបាលរបួសនិងត្រូវបានទទួលរងទ ිර នកម្មយ៉ាងប្រិភស័យក្នុងនាមជាអ្នកទូសក្នុងសង្គ្រាមអរិយពេល5ឆ្នាំកន្លង គាត់បានជាប់នៅក្នុងបន្ទាយខំខាំងដាច់ដោយឡែកពីគេអស់រយៈពេល2ឆ្នាំពេលគេដឹងថាគាត់ជាកូនប្រុសនិងជាចៅប្រុសរបស់នាយដំស្នេហ៍ផ្កាយ4នៅក្នុងជួរកងទ័ពជើងទឹកគេក៏បានស្នើចង់ដោះលែងលោកម៉ាកេនឲ្យមានសេរីភាពប៉ុន្តែគាត់បានបដិសេធចំពោះសំណើនោះដោយសារតែគាត់មិនចង់បំផាក់ទឹកចិត្តអ្នកទោសរួមជាតិផ្សេងទៀតរបស់គាត់ព្រមិមិតស្ដាប់ចិត្តទីស្រឡាញ់ប៉ុន្តែ ចិត្តក្លាហានអាចរកឃើញនៅក្នុងជីវិតរបស់មនុស្សដុសសម្ញដែលក្រាន់តែហ៊ានក្រោកឈរសម្រាប់អ្វីដែលគេជឿថាជារឿងដ៏ត្រឹមត្រូវផងដែរយើងឃើញពីចិត្តក្លាហានបែបនេះនៅក្នុងស្ត្រីចំណាស់វ័យ80ឆ្នាំម្នាក់ដែលបានដើជាមូលឈើច្រត់របស់គាត់ពេលដែលគាត់ដើរកាត់គន្លែងដងងឹតមួយគាត់បានលើសម្លេងស្រែករបស់ស្ត្រីម្នាក់ដែលកំពុងតែត្រូវគេរំលោភបំពានដោយមិនបានគិតអំពីសុវត្ថិភាពផ្ទាល់ខ្លួនស្ត្រីចំណាស់រូបនេះបានចូលទៅក្នុងទីងងឹតនោះ ហើយចាប់ផ្ដើមវាយទៅលើជននិមឺដោយឈឺឈររបស់គាត់ហើយចង់បញ្ចប់បរិះដែលជាជននិមឺនោះត្រូវបានចាប់ខ្លួននៅពេលដែលមនុស្សសួរតើអ្នកស្រីមិនបានបារម្ភអំពីសวัสดิភាពផ្ទាល់ខ្លួនដែរឬទេ?លោកយាយបានតបវិញថាខ្ញុំធុញទ្រាន់ណាស់នឹងមនុស្សដែលធ្វើឲ្យគេឈឺចាប់ហើយខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវតែធ្វើឲ្យម្យ៉ាងតើលោកអ្នកធ្លាប់គិតអំពីសំណួរថាតើអ្វីទៅដែលធ្វើឲ្យមនុស្សម្នាក់ហ៊ានធ្វើសកម្មភាពដ៏អងអាចបែបនេះ? អអ្វីទៅជាធាតផ្សំដែលអ្នកខ្លះមើលទៅហាក់ដូចជាមានប៉ុន្តែគេបែកជាប្រញាប់ដាល់ចេញពីស្ថានភាពដងងឹតដោយមិនចង់ពាក់ព័ន្ធទៅវិញជិតក្លាហានចេញមកពីពីបារាំងដែលមានន័យថាជិតនៅពេលដែលមនុស្សម្នាក់បង្រាញ់ជិតក្លាហានខ្ញុំជឿថាច ින ិកាការវិជាការឆ្លើយតបភ្លាមៗទាំងមិនដឹងខ្លួនដោយចេញពីការជឿជាក់នៅក្នុងចិត្តចម្ពោះអវ័យដែលត្រូវនិងអវ័យដែលខុសមនុស្សដែលមានចិត្តអងអាចក្លាហាន ជ <tempozyté> ានិច្ចកាលជាមនុស្សដែលមានទេស្សនៈມັນងៀករេអំពីអ្វីដែលត្រូវនិងអ្វីដែលខុសអ្វីជាស្តេចក្តីពិតនិងអ្វីជាស្តេចក្តីកុហកអ្វីជាភៀបយុទ្ធធរនិងអ្វីជាភៀបអយុទ្ធធរដោយសារតែពួកគេមានមូលដ្ឋានគុណិតដ៏រឹងមាំទើបលើអ្វីដែលត្រឹមត្រូវស mnu សូថាតើអ្វីទៅជាត្រីវិស័យខាងផ្នែកសិលធរសម្រាប់បុរសឬស្រ្តីនាពេលបច្ចុប្បន្នមិនមែនជាព្រះជាម្ចាស់នៃព្រះគម្ពីរឡើយ ពន្តែជាកំណត់ផ្ទាល់ខ្លួនដែលប្រាប់យើងអំពីអ្វីដែលយើងជឿថាត្រូវខុសមានម្លាយឬគ្មានម្លាយនៅក្នុងព្រះបន្ទូលនៃការគម្ពីរចាវាយនៅក្នុងព្រះគម្ពីរសញ្ញាជានៅពេលដែលមនុស្សគ្រប់រូបធ្វើអ្វីៗទៅតាមការយល់ឃើញរបស់ខ្លួននោះមានមនុស្សតិទួចណាស់ដែលហ៊ានប្រថុយជីវិតដើម្បីទៅជួយអ្នកដទៃចុះលោកអ្នកវិញចំណែកនៅក្នុងចិត្តក្លាហានតើវាមាននៅក្នុងជីវិតរបស់លោកអ្នកដែរឬទេសោមអគុណ សូមព្រះជម្រះប្រទីនពូលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះកម្ពុជាសាមញ៉ែលខ្សែទី1ចម្ពោះ17ពីខទី1ដល់ខទី58អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមកការា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិមត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org